ខ្ញុំបកការណាខ្ញុំអំពាវនាវយកឱកាសនេះក្នុងនាមអាមេរិករដ្ឋាភិបាលអំពាវនាវចំពោះប្រជាជនទាំងអស់ដែលមិនទាន់បានធ្វើជំរឿនបន្តការខិតខំចូលធ្វើជំរឿនដែលមកដល់ថ្ងៃនេះគឺនៅសល់តែ2ថ្ងៃទៀតទេថ្ងៃនេះគឺនៅសល់3ថ្ងៃទៅថ្ងៃនេះអញ្ចឹងបន្តការធ្វើចូលរួមធ្វើជំរឿនអ្នកដែលមិនទាន់បានចូលធ្វើជំរឿនទៅប្រកបកិច្ចសហការព្រោះពេលវេលាវាជិតដល់ហើយជំរឿនគឺជាការចាំបាច់ដើម្បីយើងមានទិន្នន័យគ្រប់គ្រាន់សម្រាប់ដាក់ចេញជាចក្ខុវិស័យទៅអនាគតទៅអនាគតសម្រាប់ការអភិវឌ្ឍប្រទេសរបស់យើងអញ្ចឹងសូមបងប្អូនដែលមិនទាន់បានធ្វើជំរឿនខិតខំបង្កលក្ខណៈសម្បត្តិឲ្យមន្ត្រីជំរឿនរបស់យើងបានទៅគោចូលទៅកាន់ដំណើរថាចូលទៅកាន់កន្លែងរបស់ខ្លួនតាមវ័យនឹងធ្វើជំរឿនយើងចង់ដឹងថាតើប្រទេសរបស់យើងប្រជាជនប្រមាណពិតប្រាកដប្រមាណពិតប្រាកដសប្តាហ៍យើងប្រើជើងលេខដែលបានមកពីមួយផ្នែកក្រសួងមហាផ្ទៃអំពីអត់អំពីណែមន្ត្រីអត្រានុកូលថាមួយផ្នែកយើងបានមកពីវិជាឋានស្ថិតិរបស់ក្រសួងផែនការមួយផ្នែកយើងបានមកពីខាងមន្ទីរពេទ្យអំពីអត្រាកំណើតដែលបានផ្ដល់មួយឆ្នាំមួយឆ្នាំកើនឡើងប្រមាណកើនឡើងប្រមាណហើយដែលតួលេខនោះក៏មិនខុសគ្នាឆ្ងាយប្រមាណទេក៏មិនខុសគ្នាឆ្ងាយប្រមាណទេហើយនៅពេលកមុខនៅពេលដែលយើងដាក់ឲ្យអនុវត្តនៅនយោបាយគាំពារសង្គមសម្រាប់ស្ត្រីមានផ្ទៃពោះនិងឆ្លងតលេក្របប្រដាប់យើងកាន់តែអាចដឹងបានអំពីអត្រាផ្ដល់កំណើតក្នុងមួយឆ្នាំប្រមាណឥឡូវតួលេខក្នុងមួយឆ្នាំប្រមាណជា40,000អ្នកដែលកើតយើងគិតទៅប្រອບទៅ3ឆ្នាំជាមលាន3ឆ្នាំជាមលានឡើងដូច3ឆ្នាំជាមលាន3ឆ្នាំជាមលានចាំបានឥឡូវយើងប្រើខ្លះជួនកាលតួលេខថា15លានជួនកាលថា16លានអញ្ចឹងយើងចង់ហើយការធ្វើជំរឿនលើកនេះបានច្បាស់លាស់ជាសម្រាប់ពលរដ្ឋរបស់យើង